មហាសេដ្ឋីនៅលើពិភពលោកសុទ្ធតែមានចំណុចផ្សេងផ្សេងគ្នាប៉ុន្តែក៏មានចំណុចខ្លះដូចគ្នាដែរចំណុចដូចគ្នាមួយដែលយើងចង់បង្ហាញនៅពេលនេះគឺមហាសេដ្ឋីបច្ចេកវិទ្យាភាគច្រើនគឺសុទ្ធតែមិនបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យនោះទេព្រោះពួកគេចង់ធ្វើជំនួញខាងក្រោមនេះគឺមហាសេដ្ឋីបច្ចេកវិទ្យាទាំង7រូបដែលសុទ្ធតែបោះបង់ចោលការសិក្សា1លោក Michael Dell ស្ថាបនិកក្រុមហ៊ុន Dell មានទ្រព្យសរុប 21.9 លានដុល្លារអាមេរិកតាំងពីក្មេងមកលោក Michael Dell ត្រូវបានក្រុមគ្រួសាររបស់លោកផ្គត់ផ្គង់ដើម្បីឲ្យក្លាយទៅជាគ្រូប្រែតម្នាក់នៅពេលធំឡើងប៉ុន្តែនៅអាយុ14ឆ្នាំលោកបានដឹងខ្លួនច្បាស់ថាខ្លួនមានជំនាញផ្នែកជួសជុលកុំព្យូទ័របើទោះបីជាក្រុមគ្រួសារមានបំណងចង់ឲ្យលោកក្លាយជាគ្រូពេទ្យក៏ដោយតែលោកមិនអាចសម្រេចក្តីសុបិនរបស់ឪពុកម្ដាយខ្លួនឡើយហើយបានសម្រេចបោះបង់ការសិក្សានៅសាកលវិទ្យាល័យតិចសាសហើយផ្ដើមមុខជំនួញផ្នែកកុំព្យូទ័រដោយដំបូងរកប្រាក់ចំណូលបាន 25,000 ដុល្លារក្នុងមួយខែរហូតអាចបើកក្រុមហ៊ុន Dell ដ៏ធំបំផុតនៅពេលបច្ចុប្បន្ននេះ2អ្នកនាង Elizabeth Holmes ស្ថាបនិកក្រុមហ៊ុន Theranos មានទ្រព្យសរុប 4.5 លានដុល្លារអាមេរិកអ្នកនាង Elizabeth Holmes បានចូលសិក្សានៅសាកលវិទ្យាល័យ Stanford ដោយសិក្សាផ្នែកគីមីវិទ្យាប៉ុន្តែបានត្រឹមតែ2ឆ្នាំនាងក៏សម្រេចចិត្តបោះបង់ការសិក្សាហើយបានទៅបើកក្រុមហ៊ុន Theranos ដែលជំនាញផ្នែកបច្ចេកវិទ្យាសុខភាពជាពិសេសការធ្វើតេស្តឈាម3លោក Mark Zuckerberg ស្ថាបនិកក្រុមហ៊ុន Facebook មានទ្រព្យសរុប 33.3 លានដុល្លារអាមេរិកលោក Mark Zuckerberg នៅពេលកំពុងសិក្សានៅសាកលវិទ្យាល័យ Harvard ក៏មានគំនិតបង្កើតជំនួញដោយខ្លួនឯងហើយក៏សម្រេចចិត្តបោះបង់ចោលការសិក្សាបុរសវ័យក្មេងរូបនេះបានសហការជាមួយនឹងមិត្តភ័ក្តិរបស់ខ្លួនផ្សេងទៀតដើម្បីបង្កើតបណ្ដាញសង្គមមួយមានឈ្មោះថា Facebook រហូតទទួលបានភាពល្បីល្បាញនៅលើពិភពលោក4លោក Steve Jobs អតីតស្ថាបនិករបស់ក្រុមហ៊ុន Apple មានទ្រព្យសរុប 11,000 លានដុល្លារអាមេរិកលោក Steve Jobs ក៏មិនខុសពីអ្នកផ្សេងទៀតដែរលោកបានបោះបង់ការសិក្សានៅមហាវិទ្យាល័យ Reed ហើយសម្រេចចូលបើកក្រុមហ៊ុនមួយឈ្មោះថា Apple ជាមួយនឹងដៃគូមួយចំនួនទៀតអ្វីត្បិតតែរៀនមិនចប់ក្តីប៉ុន្តែលោកជោគជ័យយ៉ាងខ្លាំងក្នុងវិស័យជំនួញហើយបច្ចុប្បន្នក្រុមហ៊ុន Apple បានវាយលុកទីផ្សារបច្ចេកវិទ្យាយ៉ាងខ្លាំងនៅលើពិភពលោក5លោក Bill Gates ស្ថាបនិកក្រុមហ៊ុន Microsoft មានទ្រព្យសរុប 80.5 លានដុល្លារអាមេរិកក្នុងពេលកំពុងសិក្សានៅសាកលវិទ្យាល័យ Harvard លោកក៏មានគំនិតមួយគឺមិនចង់បន្តការសិក្សាអ្វីទៀតឡើយដោយគិតចង់ធ្វើជំនួញវិញបន្ទាប់មកលោកក៏បានសម្រេចចិត្តបោះបង់ការសិក្សាហើយស្រវាការធ្វើជំនួញដោយបង្កើតក្រុមហ៊ុនមួយឈ្មោះថា Microsoft លោកធ្លាប់ប្រាប់សាស្ត្រាចារ្យរបស់ខ្លួនថាខ្លួននឹងក្លាយជាសេដ្ឋីនៅមុនអាយុ30ប៉ុន្តែនៅទីបំផុតលោកក្លាយជាមហាសេដ្ឋីនៅអាយុ31ឆ្នាំ6លោក Jack Dorsey សហស្ថាបនិក Twitter មានទ្រព្យសរុប2.3លានដុល្លារអាមេរិកលោកបានចូលសិក្សានៅសាកលវិទ្យាល័យ Mission ហើយក៏ផ្លាស់ទៅសិក្សានៅសាកលវិទ្យាល័យ New York ប៉ុន្តែមិនបានបញ្ចប់ការសិក្សានោះឡើយហើយបានសម្រេចចិត្តធ្វើជំនួញ